ស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹងរ៉េវឡន Face to face សូមរីករាយនឹងរ៉េវឡន Face to face សូមស្វាគមន៍មកកាន់កម្មវិធី Revlon Face to Face នៅក្នុងសប្តាហ៍ទី4ប្រចាំខែមិថុនាឆ្នាំ2018ចា៎ហើយនៅក្នុងសប្តាហ៍នេះផងដែរយើងក៏មានវត្តមានរបស់បេក្ខនារីក៏ដូចជាអ្នកឯកទេសដែលគាត់មានភាពជឿជាក់ក៏ដូចជាមានទំនុកចិត្តលើខ្លួនឯងបានដាក់ពាក្យចូលរួមជាមួយនឹងកម្មវិធី Revlon Face to Face ផងដែរចា៎ហើយសម្រាប់រដូវនេះផងដែរគឺជារដូវមេភ្លៀងអញ្ចឹងសុភមិរីទាំងអស់គ្នាគឺអស់ក្តីបារម្ភទៀតហើយគឺលែងបារម្ភនៅក្នុងការថាមិនខ្លាចសម្រាប់ខ្លួនឯងបាត់បង់មើលទៅគ្មានភាពស្អាតស្អាតនេះខ្ញុំសូមណែនាំពីឈុតគ្រឿងសម្អាង Revlon Color Stay គឺ Color Stay គឺជាប្រភេទម្សៅចាជួយធ្វើឲ្យស្បែកមុខរបស់លោកអ្នកកាន់តែមានភាពស្រស់ស្អាតជាពិសេសជាប់ពណ៌បានយូរធន់នឹងទឹកអញ្ចឹងទោះបីជាសភាពនារីទាំងអស់គ្នាស្ថិតនៅខាងក្រៅមេឃភ្លៀងកម្ដៅថ្ងៃក៏សម្រស់របស់យើងកាន់តែមានភាពស្រស់ស្អាតហើយនៅស្ថិតនៅជាប់ពណ៌បានយូរដែរព្រោះដោយសារតែសម្រស់សភាពនារីរបស់យើងគឺពិតជាសារៈសំខាន់មែនទែនអញ្ចឹងយើងគួរតែជ្រើសរើសផលិតផលណាដែលមានគុណភាពល្អនិងមានស្តង់ដារច្បាស់លាស់ផងដែរហើយនេះខ្ញុំក៏សូមជម្រាបជូនដំណឹងពិសេសមួយទៀតពាក់ព័ន្ធជាមួយនឹងក្រែមរបស់ក្រុមហ៊ុន Revlon គឺមានឈ្មោះថា Revlon Super Lustrous Revlon Super Lustrous គឺជាប្រភេទក្រែមម្យ៉ាងដែលជាប់ពណ៌បានយូររហូតដល់24ម៉ោងហើយជាពិសេស Super Lustrous គឺយើងចែកចេញជា3ពេលវេលាគឺ Morning Noon ហើយនិង Night Morning នេះគឺជាប្រភេទក្រែមបែបផ្លេកបែបរលោងសម្រាប់សុភមិត្តទាំងអស់គ្នាក៏ចូលចិត្តពណ៌បែបឆើតនៅពេលដែលគាត់ឲ្យក្រៅពីគេងឡើងក៏ទទួលបានអារម្មណ៍ស្រស់ស្រាយធ្វើខ្លួនហើយអញ្ចឹងទៅយើងចេញទៅក្រៅលាបពណ៌ណាដែលឆើតឆានដើម្បីអារម្មណ៍របស់យើងមកទៅស្រស់ថ្លាអញ្ចឹងអាចជ្រើសរើសបានជាមួយនឹង Revlon Super Lustrous Shine ទី2ក៏មានឈ្មោះថា Revlon Super Lustrous Cream គឺជាប្រភេទក្រែមមួយដែលមានពណ៌ដិតជាងពណ៌ឆានព្រោះដោយសារអីនៅពេលដែលសុភមិត្តរបស់យើងពេលថ្ងៃគាត់ចេញទៅប្រជុំគាត់ចូលរួមជាមួយនឹងការងារឬក៏គាត់ញ៉ាំអាហារពេលថ្ងៃត្រង់គាត់មិនចង់ឲ្យពណ៌របស់គាត់នឹងបាត់បង់គាត់អាចជ្រើសបានជាមួយនឹង Super Lustrous Cream ចា៎ហើយសម្រាប់ពណ៌ទី3គឺមានឈ្មោះថា Revlon Super Lustrous Matte គឺជាមានពណ៌បែបកម្មញ៉ៃជាប់ពណ៌រហូតដល់24ម៉ោងមានច្រើនពណ៌មែនទែនសម្រាប់តម្រូវទៅតាមចំណង់ចំណូលចិត្តរបស់សុភមិត្តគឺយើងអាចប្រើបាននៅពេលយប់ពេលដែលសុភមិត្តទាំងអស់គ្នាគាត់ចេញទៅញ៉ាំអាហារខាងក្រៅចា៎នៅពេលយប់ពេលល្ងាចនឹងជាមួយនឹងក្រុមគ្រួសារឬក៏មនុស្សជាទីស្រឡាញ់របស់គាត់គាត់មិនចង់ឲ្យពណ៌នៅលើបបោររបស់គាត់មានភាពបាត់បង់ឬក៏ចង់បន្ថែមនៅមួយស្មៃក៏ដូចជាភាពសិចស៊ីអាចជ្រើសបានជាមួយនឹង Revlon Super Lustrous Matte អរគុណច្រើនទស្សនិកជនទាំងអស់គ្នានៅក្នុងសប្តាហ៍នេះមានខ្ញុំនៅបងបារម្ភទស្សនិកជនទាំងអស់គ្នាទៅជួបជួយនឹងវត្តមានរបស់បេក្ខនារីក៏ដូចជាអ្នកឯកទេសនៅក្នុងសប្តាហ៍នេះដូច្នេះសូមជួបជួយនឹងគាត់ទាំងអស់គ្នាជំរាបសួរចាសុខសប្បាយសុខសប្បាយតាបងចាឥឡូវនេះជិះដំបងឲ្យបងណែនាំជាមួយនឹងឈ្មោះរបស់បងជំនាន់សិនឈ្មោះអំពណ៌ចាអំពណ៌ណាអំពណ៌ចឹងហ្មងណាចាអំពណ៌ចូលរួមជាមួយនឹងកម្មវិធី Revlon Face to Face នៅក្នុងសប្តាហ៍នេះអារម្មណ៍របស់បងយ៉ាងណាដែរអារម្មណ៍រំភើបហើយយ៉ាងភ័យអរព្រោះអីវាជាលើកដំបូងចាហើយបងចាប់យកជាអាជីពនៅក្នុងការផាត់មុខនេះរយៈពេលប្រហែលឆ្នាំដែរពេល2ឆ្នាំហើយបង2ឆ្នាំហើយមួយហាត់ឯងបានជានៅភ័យទៀតអ្នកណែថាធ្លាប់តនៅខាងក្រៅអត់ដែរចូលក្នុងកញ្ចក់ទូទៅហើយអត់ដែរចាំឲ្យអ្នកណែទស្សនាកញ្ចក់មើលចឹងណាចាហើយដែរបងចាប់យកជាអាជីពជាអ្នកផាត់មុខនេះមានផលវិបាកទេនៅពេលដែលយើងថារៀនដំបូងហ្នឹងហើយបងពេលដែលរៀនដំបូងគឺមានផលវិបាកពួកអីផលវិបាកខាងជាងគេគឺខ្វងគុំចាំពួកអីពិបាកជាងយើងស្មានទម្រង់មុខភាពចឹងណាចាអញ្ចឹងលទ្ធផលរយៈពេលប្រហែលខែដែរបងនិយាយថាអូយើងអាចចាប់យកជាមួយនឹងអាជីពមួយនេះហើយយើងរៀនយល់ជាមួយនឹងវិស័យមួយនេះរយៈពេល2ខែដែរបានគុំបានអូលឿនគុំតាមដែរเนาะចាហើយអញ្ចឹងនៅក្នុងថ្ងៃនេះចូលរួមជាមួយនឹងកម្មវិធីរបស់យើងមានដឹងថា
ខ្លួនឯងមកហ្នឹងក្នុងនាមជាអីអត់ហើយទៅបន្តិចខ្លួនឯងក្នុងថ្ងៃនេះជាអ្នកផាត់មុខអត់តែខាន់ទេចាមិនអោយប៉ះខាន់ទេផាត់ឲ្យវិញទេចាអញ្ចឹងទៅនាទីពណ៌នៅក្នុងថ្ងៃនេះគឺបង្ហាញផ្ទៃដៃក៏ដូចជាបទពិសោធន៍អ្វីដែលយើងមានចូលទៅដល់កូនកុំរបស់យើងចាផាត់តែមកចាហៀងឯណាមកជាទៀតឲ្យគាត់ផាត់ខ្លួនឯងចាហើយអញ្ចឹងចង់ឃើញជាមួយនឹងវត្តមានរបស់ប៉ៃខាន់ទេរបស់យើងអត់ជាកូនក្រុមរបស់ពណ៌ផ្ទាល់ចង់ចង់ឃើញទេចាចាទស្សនិកជនទាំងអស់គ្នាឥឡូវនេះយើងបានជួបជាមួយនឹងវត្តមានរបស់ពណ៌ដែលជាអ្នកឯកទេសនៅក្នុងសប្តាហ៍ទី4ក្នុងកម្មវិធី Revelo Festival រីករាល់ហើយដូចនេះសូមស្វាគមន៍ទៅដល់វត្តមានរបស់ប៉ៃខាន់ទេរបស់យើងទាំងអស់គ្នាជំរាបសួរជំរាបសួរចាសេនីតមែនទេចាបងចាសុខសប្បាយសុខសប្បាយបងចាចូលរួមជាមួយនឹងកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះអារម្មណ៍យើងផ្ទាល់យ៉ាងណាដែរសប្បាយហើយក៏ប្លែកចាលើកទី1ហ្នឹងលើកទី1ចាសេនីតដែរទទួលការផាត់មុខដោយខ្លួនឯងតែធ្លាប់ផាត់មុខដោយខ្លួនឯងអត់ធ្លាប់បងបែបណាដែរទៅសម័យសម័យដើរលេងទៅខាងក្រៅចាហើយសេនីតនៅក្នុងពេលនេះជានៅថាបំរើការងារហើយឬក៏នៅជាសិស្សនៅឡើយទៅជាសិស្សបងចាអញ្ចឹងចូលរួមជាមួយនឹង First to First ក្នុងថ្ងៃនេះជាលើកទី1ហើយហើយឲ្យយល់ដឹងអំពីការផាត់មុខបែបប្លែកទៀតហ្នឹងមែនទេចាបងចាហើយមិនដែរពណ៌នៅក្នុងថ្ងៃនេះលើកយកជាដូចថា concept ឬក៏វិញ្ញាសាអ្វីដែរមកផាត់មុខជូនទៅដល់កូនក្រុមរបស់យើងហ្នឹងហើយខ្ញុំលើកយកជាវិញ្ញាសាផាត់មុខបែប sexy មកផាត់ឲ្យគាត់ចាចាហើយនេះស្គាល់គាត់ជាពីណាគេអត់គាត់ហ៎ចាពីណាគេអ្នកផាត់មុខចាអញ្ចឹងនៅក្នុងសប្តាហ៍នេះគាត់គឺជាគ្រូបង្រៀននេះនៅក្នុងការផាត់មុខណាចាមិនដែរត្រៀមសង្ឃឹមទៅធ្វើបានអត់ធ្វើបានចាហើយពណ៌មានអីនិយាយទៅកាន់កូនក្រុមរបស់យើងហ៎ចាមានតែពាក្យជូនពរឲ្យកូនក្រុមខ្ញុំបើចេញសមត្ថភាពដោយខ្លួនឯងមានតួខ្លួននឹងចេញមកអស់ចាក្នុងការផាត់មុខចាចាឲ្យខ្វះខាតកន្លែងណាយកកន្លែងណាសួរចាដើម្បីត្រៀមប្រកួតនៅក្នុងសប្តាហ៍ក្រោយណាហើយបន្តិចទៀតនាងខ្ញុំនឹងនាំអ្នកទាំងពីរតែផ្សារទំនើបបាយ័នដើម្បីធ្វើការជឿរើផលិតផលត្រៀមនៅក្នុងការបង្ហាញសមត្ថភាពតាមការផាត់មុខចាឥឡូវតើលើហ្មងណាតោះចាទស្សនិកជនទាំងអស់គ្នាឥឡូវនេះបន្តពីយើងបានជួបជាមួយនឹងវត្តមានរវាងអ្នកឯកទេសនិងបេក្ខនារបស់យើងរួចរាល់ហើយបងប្អូនអារម្មណ៍ទស្សនិកជនទាំងអស់គ្នាទៅឲ្យផ្សារទំនើបបាយ័នដើម្បីឲ្យពួកគាត់ទាំងពីរធ្វើការជឿរើផលិតផលចាសូមជើញសួរចាកំពុងធ្វើគេណាកំពុងធ្វើ report ចាមិនដែរដាច់គួសមហ្មងថ្ងៃហ្នឹងចាគួសមតើបងនឹងមានតិជនចាមិនតិជនគួសមដែរណាចាបងរត់ខ្ញុំចូលមកសង្កេតឃើញថាអញ្ចែមកនៅបញ្ចូល Revelo នេះមិនត្រឹមតែមានការដាក់តាំងដូចមួយនឹងផលិតផលផ្នែក salon ក៏មានដែរមែនទេចាមានបងចាចំពោះការ promotion ឬក៏ discount វិញយ៉ាងណាដែរចំពោះតិជនដែលគាត់អញ្ជើញមកអរយរំទៅសម្រាប់តេជជនដែលគាត់អត់មាន VIP card គឺគាត់ទិញជាមួយនឹងការយើងមាន promotion ផ្ដល់ជូនគាត់តែបើសិនជាគាត់មាន VIP card គាត់ទិញជាផលិតផលរបស់ Revlon អាច discount បាន 10% និងផ្នែក salon បាន 20% ចាចុះចំពោះផលិតផលវិញបើសិនជាយើងទិញអីអញ្ចឹងទៅមានថែមការផ្ដល់ជូនអីទេចាមានបងអរយរំទៅយើងមាន promotion ច្រើនមែនទេផ្ដល់ជូនតេជជនរៀងរាល់ខែតែម្ដងចាចុះចំពោះទីតាំងវិញគឺនៅខាងណានៃផ្សារទំនើបបាយ័នដែរអរទីតាំងគឺយើងផ្សារទំនើបបាយ័នគឺនៅចិត្តទីស្ដីការគណៈរដ្ឋមន្ត្រីនៅក្នុងផ្សារបាយ័នក្រុមទី1ចាហើយឥឡូវណែនាំបន្តិចចាថ្ងៃនេះខ្ញុំនាំពួកគាត់ទាំង2នាក់មកចាគាត់គឺជាអ្នកឯកទេសដែលចូលរួមជាមួយនឹងកម្មវិធី Revlon Face to Face ហើយនេះគឺជាបាយខារ៉េកូនរបស់គាត់ចាខ្ញុំនាំពួកគាត់ទាំង2មកហ្នឹងដើម្បីមកបញ្ចូល Revlon ឲ្យគាត់ជារឿងផលិតផលនៅក្នុងការត្រៀមបង្ហាញស្នាដៃការផលិតរបស់គាត់ចាបងចាជួយបានយកនេះគ្រប់មុខចាអរគុណចឹងអត់រំខានទេចាអរគុណច្រើនជូនពរឲ្យលក់កាន់តែដាច់ហើយមានសម្រស់ស្រស់ស្អាតណាអរគុណច្រើនចាអរគុណមិនដែរយើងទាំង2នាក់អូខេតើយើងទៅរើផលិតផលមិនអត់ណាចាចង់ដឹងអត់ថាផលិតផលមានអីគេខ្លះ
ផងដែរចាទស្សនិកជនទាំងអស់គ្នាឥឡូវនេះបន្តទៅយើងបានជួបជាមួយនឹង BA រួចរាល់ហើយបងវ៉ារំទស្សនិកជនទាំងអស់គ្នាទៅជួបជាមួយនឹងពួកគាត់ទាំងពីរនៃឯកទេសក៏ដូចជាកូនកុំរបស់គាត់ដើម្បីធ្វើការជ្រើសរើសផលិតផលចាសូមជើញអញ្ចឹងអូខេអូថ្ងៃហ្នឹងយើងមើលផលិតផល make up យើងណាហ្នឹងហើយឥឡូវយើងរើសពណ៌ក្រែមមុនសិននៅដើម្បីនេះពណ៌ក្រែមហើយដើម្បីត្រូវទម្រង់មុខយើងអញ្ចឹងណាតើគួរយើងលាបពណ៌ណាហ្នឹងយើងយកពណ៌នេះមកគឺស៊ីពណ៌កោរោបយើងយើងយកពណ៌នេះមកវិញហើយនេះមួយទៀតដើម្បីបង្កើនផ្នែកយើងហិងថាទៅហិងស៊ុស៊ីជាងហ្នឹងអញ្ចឹងព្រោះវាមានផ្លេកផ្លេកអញ្ចឹងណាអូខេហើយឥឡូវអ្នកយើងមករើសអ្នក color ផាត់ខាងកតុយផ្នែកយើងដើម្បីឲ្យវាមានភាពស៊ុស៊ីជាងហ្នឹងអញ្ចឹងណាហើយហ្នឹងហើយ mascara យើងយកនេះហើយអ្នកដើមគូងចើងយកពណ៌យើងសុខកលាបន្តិចណាឥឡូវយើងមកដល់វគ្គហឺអាយឡាណឺណាអញ្ចឹងនេះគឺជាអាយឡាណឺដែរតែបងជ្រើសរើសយកពីសាអាយឡាណឺនេះមកគូក្បោះផ្នែកយើងវិញហើយយើងជ្រើសរើសយក color stay profit នេះវាជាក្រុមគូចាមលក្ខណៈគូហើយគឺយើងស្អាតបែបធម្មជាតិអញ្ចឹងណាហ្នឹងហើយឥឡូវនៅសល់មកទៀតគឺយើងទៅរើសលេថែសាស្បែកមុខការពារស្បែកមុខអញ្ចឹងណាហ្នឹងហើយតោះយើងអូខេឥឡូវយើងបានមកដល់ហើយណានេះនេះជាលក្ខណៈរបៀបលេខលេខការពារយើងលាបមុនយើង make up អញ្ចឹងណាហ្នឹងហើយហើយយើងរើសយក toner នេះដើម្បីជូតមុខយើងមុនពេលយើង make up យើងក៏យើងលាប day cream day lotion លើអញ្ចឹងណាហ្នឹងហើយហើយឥឡូវយើងរើសយក day lotion នេះដើម្បីលាបពេលដែលយើងជូត toner ហើយអញ្ចឹងយើងលាបអានេះពីលើដើម្បីការពារលក្ខណៈថាពេលយើង make up ពីលើថែមអញ្ចឹងវាកាន់តែឃើញមុខយើងស្អាតអញ្ចឹងណាអូខេអូនឥឡូវយើងសល់ផលិតផលមកទៀតគឺស្ព្រាយបាញ់មុខពេលដែលយើងប្រើពេលដែលយើងផាត់ម្សៅ make up ហើយគឺយើងត្រូវបាញ់តាមពីលើដើម្បីឲ្យជាប់បានយូរហើយបង្កើនភាពស្អាតមុខលក្ខណៈរលោងស្អាតអញ្ចឹងណាហ្នឹងហើយអូខេឥឡូវផលិតផលដែលយើងរើសពេលសម្រាប់ make up ឲ្យអូនឯងហ្នឹងគឺយើងរើសមកគ្រប់អស់ហើយហ្នឹងហើយទាំងម្សៅផាត់ទាំងតណប់ទាំង color ផ្នែកទាំង mascara ទាំងលេការពារទាំងអីទាំងអស់ហ្នឹងហើយអូខេឥឡូវយើងដល់ពាក់ទៅ make up តែម្ដងហ្នឹងហើយតោះអ្នកសួរអូនចាថ្ងៃនេះមានអារម្មណ៍យ៉ាងណាដែរបានចូលកម្មវិធី Revlon ហើយអត់ខ្លាំងសុបាយចិត្តឲ្យអឲ្យអចាហើយមានសង្ឃឹមប្រមាណភាគរយទៅលើការផាត់មុខ 50% 50% ជឿជាក់លើខ្លួនឯងថាខ្លួនឯងធ្វើបានជឿជាក់អញ្ចឹងឥឡូវចូលមកការផាត់មុខយើងតែម្ដងណាមិនថ្ងៃត្បូងមកជ្រើសយក toner ដើម្បីមកទូសម្អាតផ្ទៃមុខរបស់អូនយើងយកស្លាយមកហើយយើងចាក់ទឹក toner គួរសមការជូតនេះគឺលក្ខណៈសម្អាតពេញមុខយើងបានល្អហើយដល់ពេលបន្ទាប់មកយើងលាប day lotion ដើម្បីការពារកម្ដៅថ្ងៃឬក៏យើងតាមតណៃលក្ខណៈយើងអត់សុខចិត្ត make up ចឹងយើងអាចជូតធំទៅហើយលាប day lotion ពីលើមកអូខេហ្នឹងហើយបន្ទាប់មកយើងជ្រើសយក day lotion មកលាបដោយបងជ្រើសយកជក់ដើម្បីមកលាបលើផ្ទៃមុខរបស់អូនប្រាថ្នា
ស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹងរែមឡន Face to face Face to face ពិតជានាំមកនូវសម្រស់ដ៏ល្អអស្ចារ្យហ្នឹងហើយបន្ទាប់ពីយើងលាបដេឡូសិនហើយឥឡូវយើងចូលដល់វគ្គការលាបម្សៅទំនាប់ដងហ្នឹងហើយនេះគឺជា Revlon Color Stay ម្សៅទំនាប់ Face to face ពិតជាមកនៅសម្រាប់ដល់អអចាសម្រាប់ដល់គូឲ្យកូចគុណដូចយើងប្រាថ្នា Revlon មកចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ແນ່ເຮັດຄາອົກຖມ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 ແລ້ວເບາະມາໃສ່ຕະຫຼອດມັນໄປໂຈມຫມົກບາດລະອໍຈັ່ງເຟສຕູເຟບັດຈິນໍຫມົກນະສໍາລະດອລອອຈາສໍາລະນະກູອ້າຍກອດກຸນໂດຍຈຶ່ງປະຖະນານັ້ນໃຫ້ບໍ່ຕ້ອງໄປຍັງປະລຽບຄຸມຕະຕອບໃສ່ຕະຫຼອດນັ້ນຫາຍແລ້ວຄືຍັງຍັງຍົກຄອນຊີລເລີມາພັດຄັນຂອງພະນາດກໍມາຄັນຄ ્માઈ ປົກຕິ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 ມາຕູບັດບັງສະໜາມຄັນຂອງພະນາດດອກພະນາດຍັງຍັງບາລະອໍປັດຈິນໍຫມົກນະສໍາລະດອລອອອຈາສໍາລະນະກູອ້າຍກອດກຸນໂດຍຈຶ່ງປະຖະນາហ្នឹងហើយបន្ទាប់ពីយើងប្រើ concealer បិទបាំងខាងក្នុងផ្នែកហើយឥឡូវយើងចូលដល់វគ្គផាត់ម្សៅផាត់ម្ដងឥឡូវបងជួយដល់ម្សៅផាត់ color stay ដើម្បីមកផាត់លើផ្ទៃមុខអូនហើយដល់ជួយយកជក់មកផាត់មុខគ្នាការផាត់មុខស៊ីងលក្ខណៈថាយើងផាត់ម្សៅពីតបរៀងខ្លះតិចហើយការផាត់ម្សៅរបស់យើងបានចប់ហើយយើងជួយយកស្ព្រាយដើម្បីបបាញ់ពីបន្ទាប់ពីយើងផាត់មុខឬក៏ make up ហើយចាំមើលដើម្បីឲ្យម្សៅរបស់យើងផាត់ហើយនឹងជាប់បានយូរអញ្ចឹងណាហើយឃើញលោងស្អាតផ្នែកអូនហ្នឹងហើយបន្ទាប់ពីយើងប្រើស្ព្រាយបាញ់ហើយឥឡូវចូលដល់ការផាត់ប្រព័ន្ធផ្នែកម្ដងឥឡូវហ្នឹងហើយបងជ្រើសរើសពណ៌នេះដើម្បីឲ្យផាត់អាចលើខាងលើផ្នែកនេះអូពីនងមកមកកុយផ្នែកយើងហ្នឹងហ្វេសទូហ្វេសបាត់ជាមកនៅសម្រាប់ដល់អអចាសម្រាប់ដល់គូអាយកុយគុណដូចយើងប្រាថ្នាហ្វេសហើយវាមកចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយឥឡូវយើងជ្រើសយកនេះឲ្យ color stay cream eye shadow ដើម្បីយកមកផាត់ខាងកន្ទុយភ្នែកវាព្រោះវាមានពណ៌ផ្លេកផ្លេកចឹងបើកើនភាពកន្ទុយនេះមានកាន់តែតាក់ទាញទៀតហ្នឹងហើយតែពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹង Revlon Face to face
ចូលដល់វគ្គផាត់អាខាងតបផ្នែកខាងមុខមួយម្ដងសម្រាប់ដល់គូអោយកុចគុណដូចយើងប្រាថ្នាទៅបងជ្រើសយកពណ៌មាសដើម្បីវាសំខាន់ជាងភ្លឺឃើញផ្នែកយើងកាន់តែតេទៀងសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹងរែមឡន Face to face តបពីផាត់ហើយគឺដល់វគ្គខាងកតុយក្រុមផ្នែកនេះម្ដងចង់យើងមិនជ្រើសយកពណ៌សុខាឡាដដែលអូនឡើងលើបោះខោផ្នែកនេះសូមរីករាយនឹងរែមឡនផ្នែកយើងអូទៅដល់ទៅដល់វាចេះមកនេះអូខេគូចេញសម្អាតទឹកស្អីស្អាតហើយដល់ដល់វាយើងគូចិញ្ចើមម្ដងបងជ្រើសខ្មៅដៃដើម្បីគូចិញ្ចើមដល់វាអណៃបបាក់យើងគូចិញ្ចើមហ្នឹងហើយអញ្ចឹងនេះគឺយើងអស់ចង់ទៅណាយកសាច់ជ័យគូឈ្មោះអស់ចង់ទៅព្រីនឹងរែមឡន Face to face ថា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 ចាញ់ស្មៅមកបាន Face to face បើជិះនៅមកនៅសម្រាប់ដល់អអចាសម្រាប់ដល់គូអោយកុចគុណដូចយើងប្រាថ្នាព្រែវឡាមកចាញ់មុនស្នេហ៍ពេញរៀងកាយរពត់អត់ខ្លាញ់ខ្លាយសូមរីករាយលើការគូសម្ចៅគូសម្ងចៅយើងហើយអញ្ចឹងលើបងជ្រើសយក Revlon Color Stay Pro Kit មកមកមកផ្សិតថែមលើចៅណាសម្រាប់ដល់អអចាសម្រាប់ដល់គូអស់តិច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 មក Revlon មកចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពត់អត់ខ្លាញ់តបពីយើងយើងយកនេះស្និតសិតដើម្បីបាយបាយផងបើជិះនៅមកនៅសម្រាប់ដល់អអចាអូខេឥឡូវការជុំចាំយើងបានចាប់ហើយត្រូវអត់ចឹងឥឡូវបងជួយ concealer ដើម្បីមកបិទមកគូសទម្រង់ជុំចាំយើងពីព្រោះអីពេលយើងគុំនឹងទម្រង់ចាំយកសិស្សស្មាតគ្នាស្អាតទេដែលពេលយើងគុំហើយយើងយក concealer មកបន្ថែមពីលើដែលដើម្បីឲ្យទម្រង់ញឹមចាំយើងហ្នឹងកាន់តែចេញរាងស្អាតបើជិះនៅមកនៅសម្រាប់ដល់អអចាហ្នឹងហើយការជួយញឹមចាំយើងហើយនឹងការបិទបាំង concealer លើញឹមចាំយើងហើយហីអូខេឥឡូវយើងប្រើ highlighter ម្ដងឥឡូវជើងដល់វគ្គគូសម្បកផ្នែកម្ដងឥឡូវបងជួយយក Pizza Eyeliner ដើម្បីគូសម្បកផ្នែកអូនលក្ខណៈថាវាមានរាងដូចកបិត Pizza អញ្ចឹងលក្ខណៈតអប់មកដូចកបិតអញ្ចឹងណាចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹងរែមឡន Face to face ឥឡូវយើងដ
ល់វគ្គលាបម៉ាស្ការ៉ាម្ដងមកជ្រើសម៉ាស្ការ៉ានេះដើម្បីមកលាបលើរោមភ្នែកអូនយើងចូលដល់វាយើងផាត់ជំរងមុខដែលបងជួយយកម្សៅ powder plus មកផាត់ជំរងមុខអូនហ្នឹងហើយអូនញាក់ទៅខាងទីទៅហ្នឹងហើយយើងអូសពីនេះមកតោះមកយើងជួយយកផារ៉ាប្លាដែរតែយកពោរៀងឈុំទៅបងពីនេះហ្នឹងហើយសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹងរ៉េវឡន Face to face យើងត្រូវតិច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 ពួកអីកុំឲ្យពោវាឡើងដឹកខ្លាំងពេកលែងចេញទម្រង់ស្អាតហើយឥឡូវផាត់ហើយហើយចូលដល់វគ្គយើងវាយទងចំអើវាយស្មោក្នុងចំងម្ដងមកជួយយក powder ផ្លាស់ទៅដែរលីផាត់ពណ៌ទម្រង់មុខវិញមិញហ្នឹងមកផាត់មកវាយទងចំងម្ដងសម្រាប់នគរអោយកុចគុណដូចយើងប្រាថ្នាព្រះវលមកចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយការវាយស្មោខ្ទង់ជាមួយយើងបានបញ្ចប់ហើយឥឡូវយើងចូលដល់វគ្គលាបក្រែមតែម្ដងវគ្គចុងបញ្ចប់ហ្នឹងណាហ្នឹងហើយឥឡូវបងជ្រើសយកក្រែមសុបសុបឡាស្ត្រុសដែលយើងមកលាបលើប្រវោមាត់អូនដែលវាមានពេលព្រឹកពេលថ្ងៃនិងពេលយប់ហ្នឹងហើយតែឥឡូវយើងផាត់មុខលក្ខណៈបែបសិចស៊ីអញ្ចឹងយើងក៏ត្រូវយកក្រែមលក្ខណៈពណ៌សិចស៊ីដែរត្រូវអត់អញ្ចឹងបងជ្រើសរើសយកក្រែមសុបឡាស្ត្រុសម៉ែតមកលាបលើប្រវោមាត់អូនដែលវាមានពណ៌ក្រហមលក្ខណៈឆើតបែបស៊ីស៊ីលក្ខណៈថាតាក់ទាញតែម្ដងណាហ្នឹងហើយអូខេបើជានាំមកនៅសម្រាប់ដល់អអចាសម្រាប់នគរអោយកុចគុណដូចយើងប្រាថ្នាព្រះវលមកចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយអូខេឥឡូវគេផាត់មុខរបស់បងផាត់ឲ្យអូនហ្នឹងគឺត្រូវបានបញ្ចប់ហើយឥឡូវអូនចង់ឃើញការដែលបងផាត់មុខឲ្យណាហ្នឹងអត់ចង់ឃើញណាងឥឡូវអូនជឿមើលហើយមានអារម្មណ៍យ៉ាងណាដែរមុខមកទិញទៀតអត់តាន់ផាត់ហើយមុខពេលផាត់ហើយខ្លាំងខ្លាំងខ្លាំងហើយមានលក្ខណៈខុសគ្នាពី make up សាមញ្ញហ្នឹងខុសគ្នាខ្លាំងអត់ខុសគ្នាខ្លាំងព្រោះការពេលតា make up មុខពីតូចទៅពេលណាផាត់មុខពីធំហ្នឹងឃើញភ្នែកមានលក្ខណៈធំបែបស៊ីស៊ីយ៉ាងណាអូខេឥឡូវដល់វេអូនផាត់ខ្លួនឯងម្ដងហ្នឹងហើយហើយសង្ឃឹមថាអាចធ្វើបានអត់ 50% ណាហ្នឹងហើយអូខេឥឡូវអូនផាត់ទៅហើយចំណុចខ្វះខាតអូនត្រង់ណាអីអាចជួបបងបានហើយបងនឹងបំពេញចន្លោះខ្វះខាតដែលអូនខ្វះខាតហ្នឹងហើយអូនធ្វើបានល្អណាហ្នឹងហើយអូខេសូមរីករាយនឹងរ៉េវឡន
ីអូនព្រោះជក់ហ្នឹងទៅបើជិះនាំមកនៅសម្រាប់ដល់អអចាសម្រាប់ដល់គូឲ្យកូនគុណដូចយើងប្រាថ្នាព្រោះឡាមកចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសំហ្នឹងហើយឲ្យមានអារម្មណ៍យ៉ាងណាពេលយើងព្រោះជក់ផាត់ចំណុចប៉ុងមានស្រួលជាងមុនងាយស្រួលជាងពេលយើងផាត់ប៉ុងត្រូវអត់ចាំបងហ្នឹងហើយស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹងរ៉េវឡន Face to face ចូលមកល្អនៅលេខជំហានខាងនេះនៅហ្នឹងហើយអូខេអញ្ចឹងឥឡូវយើងបន្តមកការប្រើ concealer នេះដើម្បីជួយបិទបាំងខាងក្រោមភ្នែកហ្នឹងលក្ខណៈពេកភ្នែកយើងស្លក់ភ្នែកយើងដកឬក៏ស្នាមនៅលើផ្ទៃមុខយើងឬក៏ lain ណាកើតមុនអញ្ចឹងណាយើងបន្តលើវាតិចតិចលើហ្នឹងណាហើយយើងប្រើជក់ដូចគ្នាយើងអត់ទៅយើងទៅតាមបើជក់វាស្ដាងជាងយើងអូសយើងអូសទៅលក្ខណៈថាវាឃ្លៀងខ្លះយើងតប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 ក្នុងផ្នែកខាងណានេះស្នាមបន្ទាប់ពីយើងប្រើ concealer ហ្នឹងហើយឥឡូវយើងចូលដល់បាយផាក់ម្សៅម្ដងហើយម្សៅរបស់យើងនេះគឺ Revlon Color Stay អូនយកជក់នេះហើយបំបោះម្សៅតិចតិចទៅខាងបាត់ហ្នឹងបើជិះនាំមកនៅសម្រាប់ដល់អអចាសម្រាប់ដល់គូឲ្យកូនគុណដូចយើងប្រាថ្នា Revlon មកចេញមុនស្នេហ៍ព្រោះយើងផាត់មុខរៀងស៊ិចស៊ីចឹងម្សៅយើងត្រូវរៀងខ្រាស់តិចដែរតែយើងតបវាឲ្យម៉ត់ចូលល្អហ្នឹងហើយមិនដែរអូនហើយណាហ្នឹងហើយអូខេឥឡូវយើងបន្តការផាត់ម្សៅវិញណាចូលដល់វគ្គផាត់កន្លែងផ្នែកតែម្ដងអូខេឥឡូវនេះបងជួយយកនេះដើម្បី color stay eye shadow ពណ៌សូកូឡានេះយើងមកផាត់ខាងកន្ទុយផ្នែកដើម្បីឃើញថាយើងស្រស់ស្អាតហ្នឹងហើយយើងជក់នឹង Revlon Face to faceមិនដែរហ្នឹងហើយបាទអូខេឥឡូវចូលនេះដល់វគ្គ eye shadow ដែរនេះ color stay ដែរខ្មែរដូចខាងនេះជាងកុំអស់ដល់ចុងពេកវាលក្ខណៈអំបងឡើងនេះឃើញខាងនេះអូនឯងមើលខាងនេះឃើញមើលខាងនេះឃើញអត់ឃើញអត់ហ្នឹងហើយអ្នកកុំឲ្យជាងណាយើងណា
តពីលៀបអានេះហើយយើងយកជក់ផាត់ភ្នែកយើងមិញហ្នឹងយកមកទៅដោះវាយពណ៌ឲ្យចូលគ្នាញីវាណាហើយផាត់ហើយឥឡូវបងជួយយក level on cluster ប្រភេទ cream ទៅដែរតែយកពណ៌ទឹកមាសផាត់ line គល់ភ្នែកនេះយើងបង្កើតភាពតាក់ទាញអញ្ចឹងបងមកយើងយកជក់នេះអត់បផាត់ខាងក្រោមកតុយភ្នែកយើងពណ៌សូកូឡាដែរណាបងមកមកមកយកតាមើលឡើងលើអូចឹងបាយសម្រោដល់ Face to face But you know មកនៅសម្រោដល់ល្អអស្ចារ្យមើលអូនស្មើគ្នាណាស្មើអូខេហើយជ្រើសយក color stay ដែរតែយកពណ៌ខ្មៅវិញពីផ្លែចាយើងក៏ជក់នេះមកថ្ងៃអូនហើយណាមិនស្មើគ្នានៅអូខេឥឡូវយើងដល់វគ្គ Cool Islander ហៀងបបាយថើអត់ណងឯងប៉ុន្តែបើមិនហៀងគឺអត់ចាស់ទេថើអីចឹងដល់វគ្គ Cool Islanderអូពីទៅមកគល់វិញតើណៃអូពីគល់មកកពុយវិញអាខាងនេះវែងជាងខាងនេះហើយអញ្ចឹងគូតបកផ្នែកស្មាគ្នាវិញកាយផ្ដោសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹងរែមឡន Face to face បងជួយបន្ថែមឲ្យស្មើណាថ្ងៃអូខេឥឡូវចូលដល់វគ្គគូចិញ្ចើមណាថ្ងៃឥឡូវចាប់បងប្រាប់ពីវិធីគូងាយស្រួលណាយើងអូយើងយកទៅចំមកសិនយើងអូចំអត់ទេដល់ចំហ្នឹងឯងហ្នឹងឯងយកពាក្យកដាហ្នឹងណាសម្រោដល់ល្អអស្ចារ្យសម្រោដល់គូឲ្យកុចគុញដូចយើងប្រាថ្នាហើយវេលាមកចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយពីទីខាថាកុំអត់សកាត់ខ្លាំងពេកសកាត់ខ្លាំងពេកអាទៀនគូចាមយើងវិញឡើងកដេកកដប់ហ្នឹងលេងអញ្ចឹងវាអត់ចាមយើងអត់ចេញស្អាតទេវាឡើងកដប់កដប់វិញហីបើជានមកនៅសម្រោដល់អស់យកចុងចាមបតុយហ្នឹងវែងតិចមកມັນឃើញទម្រង់មុខយើងស្អាតតិចស្អីគឺមុខយើងវែងគូចាមខ្លីក៏អត់ឃើញស្អាតដែរហ្នឹងមើលស្មើគ្នានៅវែងគ្នាណាហ្នឹងឥឡូវយើងនេះចូលវគ្គផាត់ចិញ្ចើម Color Stay Pro Kit ម្ដងបើជានមកនៅសម្រោដល់ល្អអស្ចារ្យ
ើការបងថែមលញ្ញាទៀតអត់ដូចជានៅខ្វះខាតច្រើនបងជួយបន្ថែមអូពីគោលថាថាមួយមួយព្រោះកាលណាបើយើងអូខ្លាំងទៀនយើងគុំចាមហ្នឹងឡើងក្តេកក្តុកអញ្ចឹងឃើញចាមយើងអត់ស្អាតទេអត់ជិញចាមធម្មតាទេអូខេឥឡូវយើងមកប្រើនេះចាំបងជួយបន្ថែមឲ្យបើជិះមកនៅសម្រោដល់អអចាសម្រោដល់គូឲ្យកុចគុញតោះពីផាត់ហើយនេះអណាយនេះពុះចាមហងឲ្យសាប់ពណ៌ចូលគ្នាខ្លាញ់ខ្លាញ់សូមរីករាយនឹងរាវឡន Face to face Face to face អូខេឡើងចាមយើងស្មើគ្នាយីចឹងចូលដល់វគ្គប្រើ concealer ខាងក្រោមជើងចាមដើម្បីបិទបាំងឲ្យបិទបាំងអាស្នាមយើងគូមិនចាមនឹងបតាហ្នឹងណាតែឃើញចាំនឹងកាន់តែមានរាងស្អាតពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹងរាវឡន Face to face អូខេអូនមើលមើលស្មាតហ្នឹងមិនដែរហ្នឹងឯងអូនឥឡូវយើងជួយយកពណ៌សមក highlight អាកន្លែងកទុយស្នែកយើងសម្រាប់ដល់គូឲ្យកុចគុណដូចយើងប្រាថ្នាមកចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹងរាវឡន Face to face Face to face បើជានមកនៅសម្រាប់ដល់អអចាណាណាចង់ទុកតង់នេះសិនណាយើងបាយខ្ញុំច្រឡហើយហ្មងណាយើងយកអានឹងវាយខ្ញុំជាមួយយើងដូចគ្នាកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹងរាវឡន Face to face អូមើលស្មាតហ្នឹងអាចណាស់ហើយចាំមកវាថាកន្លែងផតទៅយកក៏បាច់ឈ្លក់ស្អាតអូចាសម្រាប់ដល់គូឲ្យកុចគុណដូចយើងប្រាថ្នាមកចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ហើយចឹងឥឡូវចូលដល់វគ្គលាបក្រែមវគ្គចុងចប់ចឹងអូខេនៅណាជឿយកក្រែមតែបងជួយបន្ថែមអីអត់ហ្នឹងហើយអូខេមកបងជួយបន្ថែមនឹងរាវឡន Face to face Face to face បើជិះមកនៅសម្រាប់ដល់អអចាសម្រាប់ដល់គូឲ្យកុចគុណដូចយើងប្រាថ្នាហ្នឹងហើយអូឥឡូវការផាត់មុខយើងត្រូវបានបញ្ចប់ទៅត្រូវអត់ថ្ងៃហើយឥឡូវអូនណៃមើលទឹកកញ្ចក់ហើយលក្ខណៈថាការពេលអត់តន់ផាត់មុខហើយពេលផាត់មុខហើយហ្នឹងមិនដែរខុសខ្លាំងខុសខ្លាំងខ្លាំងហ្មង
ហើយដើម្បីលក្ខណៈថាការផាត់មុខយើងណាហ្នឹងហើយឲ្យបានជាប់យូរជាងនេះទៀតចឹងហើយបងនឹងយកប្រាយមកបាញ់ពីលើដើម្បីឲ្យការផាត់មុខយើងបានជាប់បានយូរហើយស្អាតណាស់ហើយហើយបន្ទាប់ពីបាញ់ហើយគឺយើងត្រូវយកកង់មកចប់ពីលើដើម្បីឲ្យម្សៅចូលមុខបត់ល្អហើយការ make up យើងគឺជាប់បានយូរបាត់ទីណោមកនៅសម្រាប់ដល់អអចាអូខេហើយមួយទៀតដើម្បីបង្កើនភាពតាក់ទាញផ្នែកយើងកាន់តែសិចស៊ីទៀតបងនឹងបន្ថែមរោងផ្នែកយោដើម្បីឲ្យផ្នែកយើងមើលទៅកាន់តែតាក់ទាញហើយនឹងសិចស៊ីទៀតចាហ្នឹងហើយឥឡូវចាំតិចបងបន្ថែមមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹងរែមឡន Face to face ចឹងហើយការ make up យើងមិនដែរអូនពេលថែមរូបភ្នែកទៅមកតង់ទៀតចឹងកាន់តែសិចស៊ីទៀតដែរថើអត់ចាសូមអរគុណទៅដល់ទស្សនិកជនក្នុងការតាមដានបង្រៀនផាត់មុខរបស់នាងខ្ញុំសូមអរគុណតោះពេលបងប្អូនទាំងអស់គ្នាបានទស្សនាជាមួយនឹងខ្វែកដែរនៅក្នុងការផាត់មុខរបស់អ្នកឯកទេសនៅប៉ែកខណ្ឌរីរួចរាល់ហើយឥឡូវនេះគឺដល់វគ្គដែលគាត់ត្រូវបង្ហាញខ្លួនវិញម្ដងចង់ដឹងថាតើសម្រស់របស់ប៉ែកខណ្ឌរីរបស់យើងមានភាពស្រស់ស្អាតយ៉ាងណាដូច្នេះសូមសម្លេងស្វាគមន៍ទៅដល់គាត់ទាំងអស់គ្នាសួស្តីសួស្តីចានិតមែននិតនិតថាមកនិតគាត់ជួយមើលខ្ញុំបន្តិចមើលច្រឡំទេហ្នឹងហើយហ្នឹងហើយណានិតនិតហ្នឹងចាមិនដែរបងពណ៌បន្ទាប់ពីធ្វើការផាត់មុខជូនទៅដល់កូនក្រុមរបស់បងហើយមានអារម្មណ៍ថាប្លែកផាត់ឲ្យគាត់ប្លែកចឹងក៏មានអារម្មណ៍ថាគំភើបខ្លួនឯងហើយម្យ៉ាងក៏មានអារម្មណ៍ថាយើងបញ្ចេញសមត្ថភាពដល់ខ្លួនឯងមានចឹងណាចាមិនដែរនិតស្រឡាញ់អត់ការផាត់មុខមួយនេះវាបានមកកញ្ចក់ខ្លួនឯងហើយនៅហើយចាចាប់បានចំណុចណាដែរច
ចបានចំណុចភ្នែកហើយនឹងចាវភ្នែកហើយនឹងចិញ្ចើមចាបងពួរខ្ញុំចង់ឲ្យសួរបងតិចមូលហេតុអីបានជាបងផាត់ជាមួយនឹងថា color បាត់ផ្លេកផ្លេកនៅខាងចុងបន្ទុយពីចាវចាំដើម្បីលក្ខណៈថាអត់មានភាពតាក់ទាញហើយអត់មានពាក្យឲ្យមានភាពភ្លឺផ្លេកមួយកម្រិតថែមទៀតបើកាលណាយើងផាត់តាកតុយភ្នែកពណ៌លក្ខណៈខ្មៅសុទ្ធចឹងក៏អត់ឃើញភាពតាក់ទាញណាដែរចាហើយមិនដែរនេះចាប់បានត្រង់ចំណុចភ្នែកអញ្ចឹងអ្នកគ្រូរបស់យើងគាត់បានលាយជាមួយនឹងការផាត់កលើភ្នែកប្រហែលពណ៌ដែរ3ពណ៌វាយគេខ្លះពណ៌ខ្មៅសូកូឡាហើយទឹកមាសឃើញថាការវាយកលើភ្នែករបស់នេះក៏មិនចាញ់អ្នកគ្រូហ្មងដែរណាចាគេថាវាយស្មើគ្នាបានល្អមែនតើចាអញ្ចឹងចំពោះការផាត់មុខមួយនេះយើងអាចហៅជាលក្ខណៈបែបណាដែរលក្ខណៈបែប sexy sexy សក្តានុពលជាមួយនឹងកៅរបស់គាត់ចាចាហើយការផាត់មុខបែប sexy នេះគឺយើងអាចចូលរួមបានជាមួយនឹងកម្មវិធីអ្វីខ្លះទៅកម្មវិធីដូចជាត្រីសមោសចាតាមវិធីញ៉ាំការឬក៏ជប់លៀងអីចឹងជប់លៀងក៏បានតែសំខាន់សម្រាប់លើអ្នកផាត់មុខគឺចូលចិត្ត sexy ឬក៏សាមញ្ញចាហើយនេះកាលពីដំបូងឡើយគាត់ទៅផាត់មុខបែបសាមញ្ញធម្មតាធម្មតាអញ្ចឹងថ្ងៃនេះចូលរួមជាមួយនឹងកម្មវិធី Facebook ទទួលបានចំណេះដឹងការផាត់មុខបែប sexy មួយបែបទៀតឯមែនអត់ចាទៅដល់តែវិញឃើញខ្លួនឯងបានទេចាលើក្រោយទៅជប់លៀងឬក៏ទៅណាអីចឹងទៅជាមួយមិត្តភ័ក្តិជាមួយក្រុមគ្រួសារផាត់ខ្លួនឯងបានណោះចាអរគុណច្រើនហើយពណ៌មានអីចង់និយាយទៅកាន់កូនកុំរបស់បងអត់ថាស៊ូស៊ូឬក៏យ៉ាងណាដែរមានតែពាក្យជូនពរហើយក៏ឲ្យស៊ូស៊ូខំប្រឹងឡើងហើយនិយាយទៅដាក់ខំប្រឹងចំណុចដែរដែលយើងខ្វះខាតអញ្ចឹងឲ្យធ្វើឲ្យបានល្អចាហើយមិនដែរនេះចំណុចណាដែលយើងស្រឡាញ់ហើយពេញចិត្តជាងគេជាមួយការផាត់មុខមួយនេះព្រៃចាំផាញ់ឡងការវាយពណ៌ត្បូងភ្នែកចាធ្វើបានស្ទាត់ជាងគេអចាចុះចំពោះ Islander Pizza វិញងាយស្រួលនៅក្នុងការប្រើប្រាស់ដែរទេបងប្អូនងាយស្រួលក្នុងការប្រើប្រាស់ហើយងាយស្រួលគូទៀតដែរលក្ខណៈដូចកំបិតចឹងអស់មកស្រួលសម្រាប់ការ Pizza ណាចាហើយលឿនរហ័សចំណាយឯការឲ្យស្ពតពណ៌វិញគឺមិនដែរបងឆាប់រហ័សទេអត់បតាអីអត់បតាហើយលក្ខណៈថាស្ពតលឿនចឹងចាហើយបងប្អូនមានអីជូនពរទៅកាន់កូនក្រុមរបស់បងទេជូនពរឲ្យកូនក្រុមបងនាងខ្ញុំលក្ខណៈថាទទួលបានភាពជោគជ័យមានទំនុកចិត្តក្នុងខ្លួនលក្ខណៈថាការផាត់មុខនឹងរីកចម្រើនទៅមុខហើយនឹងមានភាពជឿជាក់លើខ្លួនឯងចាខ្វះខាតខ្លាំងណាស់អាចសួរបានចាហើយនេះមានអីនិយាយទៅកាន់អ្នកគ្រូរបស់យើងអត់ចាគឺថាចំណុចខ្វះខាតខ្ញុំនឹងយកទៅហាត់បន្ថែមនៅទីហើយក៏សូមអរគុណអ្នកគ្រូដែលបានបង្ហាញនៅចំណុចខ្វះខាតចាសួស្ដីទាំងអស់គ្នាណាចាហើយខ្ញុំក៏សូមអរគុណទៅដល់អ្នកទាំងពីរចាដែលបានចូលរួមជាមួយនឹងកម្មវិធី Festival នៅក្នុងសប្តាហ៍ទី4នេះជូនពរទទួលបានជោគជ័យនៅក្នុងវគ្គប្រកួតណាខំប្រឹងទាំងអស់គ្នាចាកម្មវិធីរបស់យើងក៏បានមកដល់ទីបញ្ចប់ជាចុងក្រោយនេះខ្ញុំក៏សូមអរគុណទៅដល់ Linda ចាដែលបានផ្តល់ទីតាំងថតនៅក្នុងសប្តាហ៍នេះផងដែរដែលមានទូរស័ព្ទទំនាក់ទំនងនៅតាមកញ្ចក់ទូរទស្សន៍អរគុណទៅដល់ Lin Around សម្រាប់ការផ្តល់សម្លៀកបំពាក់ជូនមកដល់នាងខ្ញុំនៅក្នុងសប្តាហ៍នេះ Lin Around គឺមានទីតាំងនៅផ្សារទំនើប Eon Mall ជាន់ផ្ទាល់ដីដែលមានលេខទូរស័ព្ទទំនាក់ទំនង023900792អរគុណទៅដល់ទស្សនិកជនដែលចំណាយពេលវេលាតាមដានទស្សនាកម្មវិធី Revelo Face to Face ក្រៅពីផងដែរកម្មវិធីរបស់យើងក៏បានមកដល់ទីបញ្ចប់នាងខ្ញុំរួមទាំងក្រុមការងារសូមអរគុណនិងសូមគោរពលា